កលវិទ្យាល័យ Berkeley អន្តរជាតិសហការជាមួយនឹងសាកលវិទ្យាល័យសិល្បៈខេត្តខ្វាងស៊ីរៀបចំការប្រគំតន្ត្រីអបអរសាទរខួប60ឆ្នាំនៃទំនាក់ទំនងការទូតរវាងកម្ពុជាចិនចា៎នៅថ្ងៃទី19ខែកក្កដាឆ្នាំ2018នេះសាកលវិទ្យាល័យ Berkeley អន្តរជាតិបានសហការជាមួយសាកលវិទ្យាល័យសិល្បៈខេត្តខ្វាងស៊ី Kwangsee Art University រៀបចំការប្រគំតន្ត្រីដើម្បីអបអរសាទរខួប60ឆ្នាំនៃទំនាក់ទំនងការទូតរវាងកម្ពុជាចិនដោយមានការអញ្ជើញចូលរួមពីគណៈប្រតិភូមកពីសាកលវិទ្យាល័យសិល្បៈខេត្តខ្វាងស៊ីនៃសាធារណរដ្ឋប្រជាមានិតចិនដែលបានដឹកនាំនិស្សិត36រូបមកធ្វើទស្សនកិច្ចសិក្សានិងសម្ដែងរបាំចម្រៀងជូនដល់សិស្សនិស្សិតបាល់ទីប្រមាណជាង800នាក់តន្ត្រីអបអរខួប60ឆ្នាំនៃទំនាក់ទំនងការទូតរវាងកម្ពុជាចិនខាងលើនេះបានរៀបចំធ្វើឡើងក្រោមអធិបតីភាពលោកយុងុយរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាលោកសោមសុគន្ធរដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈលោកបណ្ឌិតលីឆេងអគ្គនាយក Berkeley Group និងជាសកលវិទ្យាធិការសកលវិទ្យាល័យ Berkeley អន្តរជាតិនិងលោកឈិនវេអគ្គនាយករងនៃមន្ទីរអប់រំខេត្តខ្វាងស៊ីនៃសាធារណរដ្ឋប្រជាមានិតចិនបន្ទាប់ពីលោក Red Chanthorn សកលវិទ្យាធិការរងនិងជាប្រធានការិយាល័យសិក្សានិងស្រាវជ្រាវសាកលវិទ្យាល័យ Berkeley អន្តរជាតិនឹងបានធ្វើមតិស្វាគមន៍និងរបាយការណ៍សង្ខេបស្ដីពីការរីកចម្រើនរបស់ Berkeley Group រួមមានលោកឈិនវេអគ្គនាយករងនៃមន្ទីរអប់រំខេត្តខ្វាងស៊ីបានបង្ហាញឲ្យដឹងថាលោកមានសេចក្តីសប្បាយរីករាយណាស់ដែលសាកលវិទ្យាល័យ Berkeley អន្តរជាតិបានអនុញ្ញាតឲ្យនិស្សិតសាកលវិទ្យាល័យសិល្បៈខេត្តខ្វាងស៊ីបានមានឱកាសមកធ្វើទស្សនកិច្ចនិងសម្ដែងរបាំចម្រៀងដែលជាប្រពៃណីវប្បធម៌របស់ប្រជាជនចិនជូនដល់សិស្សនិស្សិតបាល់ទីនាពេលនេះក្នុងគោលបំណងរឹតចំណងមិត្តភាពកម្ពុជាចិនក៏ដូចជាតំណាក់តំណងកិច្ចសហការប្រតិបត្តិការអន្តរជាតិរវាងសាកលវិទ្យាល័យបាល់ទីអន្តរជាតិនិងសាកលវិទ្យាល័យសិក្សាខេត្តសិល្បៈខេត្តខ្វាងស៊ីឲ្យកាន់តែល្អប្រសើរក្នុងឱកាសនោះដែរលោកបណ្ឌិតលីឆេងបានថ្លែងថាកម្ពុជានិងចិនបានបង្កើនទំនាក់ទំនងការទូតជាផ្លូវការនៅថ្ងៃទី19ខែកក្កដាឆ្នាំ1953បន្ទាប់ពីជំនួបទ្វេភាគីលើកទី1រវាងព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋនិងលោកជូអិនឡៃចាអតីតនាយករដ្ឋមន្ត្រីចិនក្នុងកំឡុងពេលចូលរួមសន្និសីទទីក្រុងបានឡុងខេត្តមេសាឆ្នាំ1955នៅប្រទេសឥណ្ឌូនេស៊ីនឹងការបំពេញទស្សនកិច្ចទៅវិញទៅមករវាងថ្នាក់ដឹកនាំជាន់ខ្ពស់នៃប្រទេសទាំងពីរក្នុងកំឡុងឆ្នាំ1956រហូតក្លាយទៅជាកិច្ចសហការប្រតិបត្តិការភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយមកដល់ពេលបច្ចុប្បន្នដើម្បីចូលរួមអបអរសាទរខួប60ឆ្នាំនៃទំនាក់ទំនងការទូតរវាងកម្ពុជាចិនសាកលវិទ្យាល័យ Berkeley អន្តរជាតិបានសហការជាមួយសាកលវិទ្យាល័យសិល្បៈខេត្តខ្វាងស៊ីរៀបចំការប្រគំតន្ត្រីសិល្បៈវប្បធម៌ដែលមានការចូលរួមសម្ដែងដោយនិស្សិតនៃសាកលវិទ្យាល័យទាំងពីរលោកបណ្ឌិតបានបន្ថែមទៀតថាក្រោមការដឹកនាំដ៏ឆ្លាតវៃប្រកបដោយគតិបណ្ឌិតនិងយុទ្ធសាស្ត្រឈ្នះឈ្នះរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានធ្វើឲ្យប្រទេសជាតិទទួលបាននូវសុខសន្តិភាពពេញលេញប្រកបដោយស្ថិរភាពនយោបាយសេដ្ឋកិច្ចមានការរីកចម្រើនដុះដាលនិងមានការអភិវឌ្ឍឥតឈប់ឈរលើគ្រប់វិស័យជាពិសេសគឺបន្តរក្សាចំណងមិត្តភាពកម្ពុជាចិនរវាងរាជរដ្ឋាភិបាលនិងរាជរដ្ឋាភិបាលក៏ដូចជារវាងប្រជាជាតិនិងប្រជាជាតិឲ្យកាន់តែល្អប្រសើរនិងស្និទ្ធស្នាលបន្ថែមទៀត